ឆ្នាំចុងក្រោយនេះការពង្រីកទីក្រុងភ្នំពេញបានធ្វើឡើងយ៉ាងមមាញឹកដោយក្នុងនោះតំបន់ប៉ែកខាងត្បូងឈៀងខាងលិចក្រុងភ្នំពេញក៏ត្រូវបានគេវាតម្លៃថាមានសកម្មភាពខ្លាំងក្លាដែរនៅក្នុងការអភិវឌ្ឍដែលរួមមានការបង្កើតតំបន់សេដ្ឋកិច្ចពិសេសសកម្មភាពសាងសង់លំនៅឋានបុរីខុនដូរោងចក្រនិងក្រុមហ៊ុនជាដើមពីមុនសិតវិលស្រែទេហើយបឹងដល់ឥឡូវសិតសំណងទាំងអស់នេះសំណងមិនមែនមានតែមួយនោះទេគឺមានច្រើនក្រុមហ៊ុនណាបើប្រៀបធៀបនឹង10ឆ្នាំមុនគឺខុសគ្នាឆ្ងាយហ្មងកាលខ្ញុំមកដំបូងហ្នឹងតំបន់នេះស្ងាត់មែនតើបាទអត់មានមនុស្សរស់នៅទេប៉ុន្តែក្រោយពីរដ្ឋបានប្រកាសបង្កើតផ្លូវ60ម៉ែត្រហ្នឹងឃើញថាមានចលនាហើយមកមូមកភាគខាងត្បូងហ្នឹងគឺមកធ្វើរោងចក្រគាត់ទិញដីធ្វើឃ្លាំងទិញរោងចក្រហើយខ្ញុំក៏បានផ្លាស់ប្ដូរពី brand ក្នុងស្រុកហ្នឹងមក brand PTT ហ្នឹងស្នើសុំគាត់ក៏យល់ព្រមហើយឃើញមានការពលពុះក្នុងចលនាទ្រពនឹងច្រើនមែនតើនៅកន្លែងនេះមួយទៀតខាងផ្នែកបូរីឃើញបូរីពិភពថ្មីដោយនៅខាងមុខនេះស្រាប់បាទគាត់បានមកបោះទុនហ្នឹងហើយប្រហែលដំណើរណាខ្ញុំដែរហើយមួយទៀតគឺក្រុមខាងរោងចក្របាទដោយខាងនេះដៃខ្ញុំហ្នឹងគឺរោងចក្រខាងបោះចិនហុងកុងណាគាត់មកទិញដីហ្នឹងបាទដើម្បីវិនិយោគទៅខាងពេកកពឹសហ្នឹងមានតំបន់សេដ្ឋកិច្ចពិសេសបាទដែលគាត់ចូលមកក្នុងប្រហែលឆ្នាំចុងក្រោយហ្នឹងរបាយការណ៍នៅត្រីមាសទី1នៅក្នុងឆ្នាំ2018របស់ក្រុមហ៊ុន Vitra Appraisal សហការជាមួយ Zillenium បានរកឃើញថាតម្លៃដីធ្លីជាមធ្យមប្រចាំឆ្នាំនៅក្នុងខណ្ឌកៅពីឆ្នាំ2012ដល់ឆ្នាំ2017បានកើនឡើងរហូតដល់ 35%របាយការណ៍នេះបានកត់ត្រាថាខណ្ឌកៅមានការផ្គត់ផ្គង់លំនៅឋានចំនួន 17,664 យូនីតដោយក្នុងនោះមាន 11,366 យូនីតបានបញ្ចប់ការសាងសង់ជាស្ថាពរបាទតាមរបាយការណ៍ដដែលខណ្ឌកៅមានលំនៅឋានច្រើនលំដាប់ទី3បន្ទាប់ពីខណ្ឌសែនសុខនិងខណ្ឌពោធិ៍សែនជ័យលោកអញ្ញានុរទ្ធីអគ្គនាយកក្រុមហ៊ុនអចរណទ្រព្យ KFA និងជាអ្នកជំនាញផ្នែកអចរណទ្រព្យបានអត្ថាធិប្បាយថានៅក្នុងចំណោមខណ្ឌទាំង12របស់រាជធានីភ្នំពេញខណ្ឌដង្កោគឺជាភូមិសាស្ត្រសក្តានុពលខ្លាំងសម្រាប់វិនិយោគទុនដោយសារតែមានប្រជាជនរស់នៅច្រើនដីនៅទីទួលនឹងមានតម្លៃថោកនិងបានតភ្ជាប់ផ្លូវក្រវ៉ាត់ក្រុងមានច្រកចេញចូលទៅផ្លូវជាតិលេខ1ផ្លូវជាតិលេខ2និងផ្លូវជាតិលេខ3ខណ្ឌដង្កោជាខណ្ឌមួយដែលមានភូមិសាស្ត្រជាប់ជាមួយនឹងខេត្តកដាលជាពិសេសក្រុងតាខ្មៅដែលក្រុងតាខ្មៅបច្ចុប្បន្ននេះដូចជាខេត្តកដាលសុខណាស្ទឹងក៏ត្រូវបានរៀបរដ្ឋាភិបាលលោកបានដាក់ពលិញហោះថ្មីនៅក្នុងទឹកដីខេត្តកដាលផងដែរដែលធ្វើឲ្យភូមិសាស្ត្រខណ្ឌកៅគឺមានប្រៀបជាងខណ្ឌដីបន្តិចនៅក្នុងដែរមានថាការអភិវឌ្ឍខណ្ឌកៅយើងឃើញហើយមានការគ្រប់គ្រងបរិយជាច្រើនពាក់ព័ន្ធទៅនឹងលំនៅឋានទំនើបជាពិសេសយើងឃើញថាការដែលអភិវឌ្ឍនៅទីនោះច្រើនជាងគេដោយយោងទៅលើការស្រូបទាញពាក់ព័ន្ធនឹងការពង្រីកផ្លូវបាទមានផ្លូវ60ម៉ែត្រមានផ្លូវ50ម៉ែត្រហើយកតាទាំងអស់នោះហើយដែលជំរុញឲ្យអ្នកអភិវឌ្ឍកលេចឃើញហើយនឹងឆក់ឱកាសទៅទីតាំងនោះ
ើតាមលោកអង្ញានុរិទ្ធីដើមឡើយខណ្ឌដង្កោគឺជាកន្លែងចាក់សំរាមក៏ប៉ុន្តែបច្ចុប្បន្នវាជាកន្លែងដែលស្រូបអ្នកវិនិយោគពហុវិស័យហើយនៅ10ឆ្នាំខាងមុខទៀតបើកម្ពុជានៅតែរក្សាកំណើនសេដ្ឋកិច្ចនិងស្ថិរភាពនយោបាយបានល្អខណ្ឌដង្កោនឹងក្លាយទៅជាទីក្រុងភ្នំពេញទី2ជាក់ជាមិនខានឡើយ។